សួស្តី fan ទាំងអស់គ្នាស្វាគមន៍មកកាន់ channel Mr. KH វីដេអូនេះយើងនឹង talking about អ្នកកម្ពុជាជំនាញនឹងធ្វើការដរហារហួនមិនគួរឲ្យជឿតើលោកនេះអាចធ្វើបានដែរឬទេប្រហែលជាមានមនុស្សតិចតួចណាស់នៅលើពិភពលោកភពផែនដីរបស់យើងដែលអាចមានសមត្ថភាពបែបនេះដូច្នេះកុំឲ្យខាតពេលយូរចង់ដឹងថាតើពួកគេមានសមត្ថភាពខ្លាំងប៉ុណ្ណាទៅទស្សនាទាំងអស់គ្នាតើមានប្រិមត្តណាខ្លះដែលចូលចិត្តមើលកញ្ញាដែលកំពូលជំនាញនេះលីអូពីលើភ្នំមើលទៅពិតជាជំនាញអស់ទាស់តែម្ដងអាត្រង់នឹងបានជំនាញខ្លាំងអាចជំនាញលើខោហើយនឹងលីអូនឹងត្មងហើយថែមទាំងខ្ជូរទៀតអាយ៉ាមកប៉ះជាមួយនឹងកញ្ញាម្នាក់នេះវ៉ាវអូ my god ហើយភ្នែកអីមិនចឹងអូពិតជាមិនធម្មតាអូខេអេដមីនប្រហែលជាអាចឈប់ធ្វើ YouTube ហើយទៅធ្វើជាកូនជាងបាត់ឡានឲ្យកញ្ញាម្នាក់នេះម្ដងពីព្រោះតែអូ my god បរិមម្នាក់នេះកំពូលជំនាញគូរូកឥឡូវកំពុងតែប្រេងសង្សារអូខេឥឡូវយើងមកមើលលោកពូក្បាលពោះកំ pleth នេះវិញម្ដងអាយូពិតជាលយរបស់គេមែនដាក់ចូលប្រឡោះភ្លុចពិតជាមិនធម្មតាទេលោកពូម៉ៅពីអ្នកនេះគាត់យកក្បាលទល់គ្នាហើយដើរនៅតាមផ្លូវមកអែមតែម្ដងសាច់ដុំរបស់គាត់ពិតជាធំណាស់មកអែមខ្លាំងណាស់លយដែរឬទេពិតជាមិនធ្លាប់ឃើញនោះទេសម្រាប់ពូឥណ្ឌារបស់យើងអាយូអត្រាទៅជាអញ្ចឹងហើយប៉ុន្តែនៅតែអាចបើកបានទៀតបៃកូនគោមួយទំហឹងឡងជាងមកវិញចាប់ជាប់ពេលមិនប៊ីកដាមុខបាត់តើមានអ្នកចង់កោះស្រាដែរឬទេពូនេះគឺហ្វ្រីឲ្យគ្រាន់តែលោកអ្នកកាន់តែប៉ុណ្ណោះចំណែកអាកូនម្នាក់នេះវាពិតជាពូកែខ្លាំងពិតមែនមើលចោះទៅរៀនវិជិត្រកង់ក្រោយទេកង់មុខវាដោះទុកនៅលើផ្ទះអូខេពិតជាពូកែច្នៃប្រឌិតពិតមែនពូធ្វើសំណងម្នាក់នេះគាត់បានយកប្រដាប់បាញ់គោបាញ់ទៅជារូបមនុស្សដ៏ស្រស់ស្អាតតែម្ដងអូខេបើចង់ទម្លាក់ទៅយោពីលើឡានត្រូវតែប្រើខ្សែបែបនេះពិតជាងាយស្រួលខ្លាំងមែនអូហូអេដមីនគឺពិតជាស្រីវខ្លាំងណាស់នៅពេលដែលឃើញកញ្ញារបស់យើងកំពុងតែត្រេះបាល់បែបនេះស្លៀកសំពត់ខ្លីទៀតផងអីយ៉ូហើយចំណាយពូម្នាក់នេះវិញមកទៅកាត់របស់គាត់ប្រពន្ធណាប្រពន្ធណីយកមកកាត់អញ្ចាំងគេខ្ទេចពិតជាមិនធម្មតាពូកែរនៅខ្លាំងពិតមែនមើលចុះអូខេឥឡូវយើងមកមើលឡានពូនេះមកដឹងថាជិះទៅណាទេបានជាភក់មកកក់ទាំងដុំបដ້ອຍប៉ុន្តែគាត់បានបាញ់លាងសម្អាតយ៉ាងស្អាតតែម្ដងជាមួយនឹងប្រដាប់បាញ់របស់គាត់ខ្លាំងអស់ទោលោកអ្នកប្រកាសជាធុញនៅពេលដែលញ៉ាំម្នាស់ម្ដងធុញទៅអាភ្នែកវានឹងឥឡូវយើងមកមើលគេចិត្តយកភ្នែកចេញលឿនអស់ទាស់តែម្ដងតែមួយភ្លែតនោះទេមកជួបជាមួយនឹងអ្នកកម្ពុជាជំនាញបត់កៅតែម្ដងដឹងតែស្រស់ស្អាតហើយឲ្យតែគាត់បត់ឲ្យអូខេឥឡូវយើងមកមើលឥឡូវគេប្រើអានោះដោតមកជុលចំចូលអត់ជើអូទៅហើយទៅតិចទៀតឡើងលើចូលភ្លួយសុំកុំព្យាយាមធ្វើតាមបរោះម្នាក់នេះប្រយ័ត្នបាត់មរៀមខ្ទេចពិតជាកំពូអ្នកចិត្តអលឹកពិតមែនមើលចោះដៃរបស់គាត់ពិតជារហ័សហើយលយអស់ទាស់តែម្ដង
បើមិនបានឃើញផ្ទាល់ប្រកាសជាមិនជឿនោះទេគូមនុស្ស4នាក់ដោយប្រាដៃរបស់គាត់ទាំងសងខាងវ៉ោពុតជាលោយមែនអូខេឥឡូវយើងមកមើលពូពូអស់នេះក៏ជំនាញណាស់ដែរក្នុងការយោងទឹកឡើងទៅជន់លើនេះបានហៅថាកម្ពូអ្នកជំនាញហើយក្លាហានតែម្ដងលើកដែកដាក់ទៅខាងលើដើរនៅលើកន្លែងនឹងអូស្រាវតើលោកអ្នកចូលចិត្តញ៉ាំម្លឹកមែនទេមកញ៉ាំបែបនេះបានទៅគេហៅថាច្រាស់តែម្ដងពូរីកចុកគ្មានចូលវត្តទេនេះដាក់ក្វាច់បែកខ្ទេចខ្ទីអស់ហើយពូមួយទៀតដាក់ម៉ូទ័រចេះម្ដងអាយ៉ាមកមួយទៀតហើយកញ្ញាដ៏ស្រស់ស្អាតរបស់យើងវ៉ោដៃពិតជារហ័សមែនអូរ៉ូណាបានកំពូអ្នកបំរើបែបនេះមើលចោះសិតតែជំនាញជីស្គីតែម្ដងមិនឲ្យរងចាំយូរនោះទេទៅម្ដងមកជួនំដែលឈ្ងុយឆ្ងាញ់ចេញពីស្នាដៃរបស់លោកតាលោកពូប្រមាណអ្នកនេះដឹងតែឆ្ងាញ់តម្ដងនំជប៉ុននេះគេវាយអញ្ចឹងនំជប៉ុនណាទូតកោប្រពន្ធណាប្រពន្ធណីប៉ុន្តែពូនេះគាត់លីដោយគ្មានបញ្ហានោះទេសុំសរសើរតែម្ដងអូធ្ងន់ណាស់ពូទៅហើយអូ my god អូខេមើលសាប៊ូនេះគឺពូជាលុយខ្លាំងពិតមែនបាញ់ទៅមិនចាំដោះនោះទេបាញ់ហើយបាញ់ទឹកសម្អាតគឺរួចទិញ4 10ដបទុកគ្រាន់លាងយន្តហោះអូខេពិតជាមិនធម្មតាពិតមែនចាប់កវាត់គ្មានខ្វល់បែកបែកទៅអាលឹកនេះ my god អើយជំនាញអស់តោះតែម្ដងហើយចំណែកឯពូម្នាក់នេះគាត់ជំនាញវាយបំបែកថ្មជា2គាត់បានដំដៃទៅស្រាប់តែបែកផងអូ my god ខ្លាំងអស់តោះអានេះធំទៀតបែកទៀតពិតជាមិនធម្មតាមែនជំនាញនេះអាចគូគល់ឈើមួយឲ្យទៅជាទេសភាពនៅផ្នែកខាងក្រោយតែម្ដងពិតជាពូកែខ្លាំងពិតមែនក្នុងការផាត់ពោឲ្យដូចទេសភាពនៅខាងក្រោយវ៉ាវចុះហេតុអីមិនប្រើដៃកេះតែម្ដងទៅចាំបាច់ប្រើអេស្កាវ៉ាទ័រទៅអីអូតើឆេះដែរឬទេពិតជាគំនិតច្នៃប្រឌិតពិតមែនយកកែវដាក់តម្រៀបគ្នារុញទៅធ្លាក់ចូលទៅចេញជាពណ៌ទាំងអស់តែម្ដងលោកអ្នកមើលទៅប្រហែលជាគិតថាស្រួលប៉ុន្តែបើគ្មានជំនាញគឺមិនអាចធ្វើបាននោះទេវ៉ាវទឹករលកធំធំអូខេឥឡូវយើងមកមើលគេកំពុងតែតម្រៀបត្បូងតូចៗដាក់ទៅលើសម្ភារៈគេឥឡូវដាក់អានេះរុញខ្វោកទៅចូលទាំងអស់ប៉ាកែខ្លាំងមែនមានណាចង់កាត់សក់ទេមកឲ្យលឿនមកប្រយ័ត្នហួសពេលនេះគឺពិតជាជំនាញដ៏អស្ចារ្យពិតមែនក្នុងការយកគល់ឈើមកកាត់ឲ្យទៅជារូបរាងដ៏អស្ចារ្យប្រហែលជាអាចលក់បាននៅក្នុងតម្លៃថ្លៃទៀតផងមានជំនាញនេះគឺពិតជាមានប្រយោជន៍អូខេឥឡូវយើងមកមើលពូបើកាប្រាប់លើកង្វាន់នេះពវល់អូ my god ពិតជាមិនធម្មតាមែនបើកម្របដបបានអូខេឥឡូវយើងមកមើលគេកំពុងតែជីស្លាយពីលើចុះទៅក្រោមហើយហើយអ្នកដែលឲ្យគេជីហ្នឹងមើលទៅដូចជាជំនាញអត់តទេហើយអានោះឃើញផ្លោកអស់ហើយ
នេះបានហៅថាអ្នកដែលពូកែរស់នៅខ្លាំងពិតមែនមើលចោះមិនចាំបាច់ដើរទេវាយយោវាយយោចឹងទៅទាំងអស់ Admin មិនដឹងថាគេកំពុងតែធ្វើអីនោះទេមើលចោះគេកំពុងតែដាក់ដុំស្អីទេជាប់ជាមួយនឹងខ្សែកាបហើយបើកឲ្យធំពីកញ្ចក់យកទៅដាក់តែម្ដង Oh my god ពិតជាស្រីវមែនប៉ុន្តែពូនេះអត់ខ្លាចសោះអូខេមកជួបជាមួយនឹងកញ្ញាដ៏ស្រស់ស្អាតរបស់យើងម្នាក់ទៀតហើយកំពុងតែកាត់អស់ទៅជាកង់កង់បែបនេះវ៉ាវអូខេពិតជាលុយអស់តោះឈរចុចទូរស័ព្ទមកអេមហើយវាធ្វើការដោយខ្លួនឯងនេះគឺជានំដូណាត់ឥឡូវគេកំពុងតែចាប់ផ្ដើមដាក់អាស្ករនោះនៅពីលើវាដោយគេប្រើវិធីបែបនេះអូខេខុសតែបន្តិចនោះទេអេស្កាវ៉ាទ័រនេះពវល់គូតមកប៊ីប៉ះជាមួយនឹងស្ពានខុសតែប៉ុនសន្លឹកសូវអេដមីនឆ្កល់ហើយរៀងឯងក៏ស្អាតហើយស្អាតស្អាតប្រឡេះរម៉ូតសក់ពូនេះគឺពិតជាលុយអស់ទាស់តែម្ដងតាប្រិមិតចង់កាត់ស្ទាយបែបមីដាឬទេអូខេឧបករណ៍កាត់សក់ជាច្រើនដូចជាម៉ូទ័រស្អីហ្នឹងកាត់បានមកអែមទាំងអស់សក់ក្បាលប្រពន្ធអានៃកាត់ឆ្នៃឲ្យទៅជាសក់តូចដាក់រូបមនុស្សនៅពីក្រោយទៀតអូខេឥឡូវមកទស្សនាទៀតហើយគេកំពុងតែជីស្គីប៉ុន្តែពូអ្នកថតនេះក៏មិនធម្មតាដែរប្រហែលជាជំនាញជាងគេទើបអាចជីស្គីកាន់កាមេរ៉ាបានបែបនេះនោះសបាយអស់ទាស់តែម្ដងហើយធ្វើសំណងបានសបាយថែមទៀតរ៉ូណាបានអូ my god